បាទសួស្តីបងប្អូនបាទថ្ងៃនេះគឺដើរជួបអសតហើយបាទតាក់តងតែនឹងដើមមីងមាំងណាបាទដើមមីងមាំងនេះបាទដូចខ្ញុំបានផុសពី3ថ្ងៃមុនណាបងប្អូនបាទតាក់តងតែនឹងការៈបាទឈាមសស៊ីឈាមក្រហមហើយនឹងទឹកនោមប្រៃបងប្អូនបាទឥឡូវនេះគឺខ្ញុំដើរជួបហើយបងប្អូនបាទជួបនេះទៀតសតគឺគៀនផ្ទះបាទគៀនផ្ទះរបស់ខ្ញុំនឹងឯងបាទឥឡូវនេះនេះបើសិនជាបងប្អូនណាអត់ស្គាល់ទេមើលតម្រង់ស្លឹកបាទមើលតម្រង់ស្លឹកណាបាទស្លឹកវាគឺរបៀបនេះណាបាទស្លឹកវាធំបងប្អូនបាទធំបាទឯចំណែកស្លឹកវានេះដុះឆ្លាស់គ្នាឃើញទេបាទដុះឆ្លាស់គ្នា1 2 1 2ចឹងមកណាបាទឯចំណែកកបកដើមបងប្អូនមើលចំណាំបាទនេះវារៀងសបកពណ៌សបងប្អូនបាទសបកពណ៌សហើយរៀងបាទសាច់វារៀងកលាក់ចេះណាបាទនេះឃើញទេបងប្អូនបាទនេះហើយជាដើមមីងមាំងណាបងប្អូនបាទអត្ថប្រយោជន៍ចាក់តងទៅនឹងឈាមសស៊ីឈាមក្រហមហើយនឹងទឹកនោមប្រៃបាទអញ្ចឹងបើសិនជាបងប្អូនណាអត់ស្គាល់ដើមមីងមាំងនេះហើយជាដើមមីងមាំងបាទល្អណាស់បងប្អូនហើយបាទខ្ញុំដើរជួបមួយដើមនេះគឺមាន2ដើមបាទ2ដើមធំដែរហើយមួយនេះប្រព័ន្ធផែលកជើងបាទនេះជាដើមរបស់វាបងប្អូនបាទដើមមីងមាំងណាបាទធំមែនតើបងប្អូនបាទដើមមីងមាំងនេះអត្ថប្រយោជន៍ច្រើនមុខត្រូវជំងឺច្រើនមុខមែនតើខ្ញុំស្មានតាដើររកអត់ជួបបងប្អូនហើយបាទគៀនផ្ទះបាទនេះជាស្រះរបស់ខ្ញុំបងប្អូនបាទគៀនស្រះបាទកលេចភ្នែកមកខ្ញុំថាដើមនេះប្រហែលបាទដូចជាធ្លាប់ស្គាល់បាទកលេចមើលមិនមែនដល់ពេលខ្ញុំស្រាវស៊ីវនៅក្នុងឯកសារបច្ចៈបន្ថែមបាទច្បាស់ណាស់បងប្អូនបាទជាដើមមីងមាំងបាទអញ្ចឹងបើសិនជាបងប្អូនណាមានអាការៈបាទតាក់តងទៅនឹងបាទឈាមសស៊ីឈាមក្រហមតាក់តងទៅនឹងទឹកនោមប្រៃបាទមិនត្រឹមតែប៉ុណ្្នឹងទេបងប្អូនត្រូវជំងឺច្រើនទៀតបាទអត្ថប្រយោជន៍វាបាទយកទាំងដើមបាទទាំងឫសបាទប្រើបានទាំងអស់ណាបាទតាក់តងទៅនឹងដើមមីងមាំងនេះណាបាទបងប្អូនមើលចំណាំមើលលេងណាបាទនេះរូបរាងពណ៌វាអញ្ចឹងណាបងប្អូនបាទសំខាន់គឺនេះអាកន្លែងខ្ញុំប្រាប់នេះបងប្អូនបាទមេឃរបស់វានេះវាមានបាទកម្ៅណាបាទបន្ទាប់ពីកម្ៅហើយគឺរៀងសប្លែតបងប្អូនបាទឯចំណែកផ្ទៃខាងក្រោយនៃស្លឹកបងប្អូនណាបាទតម្រង់បែបនេះណាបាទពណ៌បែបនេះបាទអញ្ចឹងសង្ឃឹមថាបងប្អូនស្គាល់គ្រប់គ្នាណាបាទដើមមីងមាំងបាទអញ្ចឹងបើសិនជាបងប្អូនណាអត់ស្គាល់អីបាទបងប្អូនអាចសើចនៅក្នុង YouTube ក៏បាននៅក្នុង Facebook ក៏បានបាទបញ្ជាក់បន្ថែមទៀតបាទនេះជាដើមមីងមាំងបាទបញ្ជាក់បងប្អូនបាទខ្ញុំដើររកជួបហើយបងប្អូនបាទនេះប្រហែលមាន2 3ដើមបងប្អូនឃើញទេបាទនេះជាដើមមីងមាំងបាទអរគុណច្រើន